ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានលើកឡើងយ៉ាងដូចនេះថាប្រទេសកម្ពុជាជាប្រទេសឯករាជ្យមានអធិបតេយ្យប្រកាន់គោលជំហរច្បាស់លាស់និងជាសមាជិកពេញសិទ្ធិរបស់អង្គការសហប្រជាជាតិឈរលើស្មារតីនេះនឹងអនុលោមតាមរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសគឺកងយុទ្ធពលខេមរៈភូមិន្ទមានភារកិច្ចបម្រើជាតិសាសនាព្រះមហាក្សត្រនិងប្រជាពលរដ្ឋខ្មែរព្រមជាមួយនឹងការរក្សានូវកិច្ចសហប្រតិបត្តិការអន្តរជាតិជិ